សម្ដេចប៉ោហ្វ្រង់ស៊ីស្កូមានបន្ទូលថាប្រទេសលីប៊ីគឺជាប្រជាជាតិមួយដែលកំពុងតែត្រូវការនូវសាមគ្គីភាពពីគ្រប់មជ្ឈដ្ឋានជាពិសេសគឺសហគមន៍អន្តរជាតិដើម្បីជួយប្រជាជននៅក្នុងប្រទេសនេះ Vatican News បានរាយការណ៍ថាបន្ទូលរបស់សម្ដេចប៉ោបែបនេះបានត្រូវលើកឡើងនៅក្រៅពេលដែលប្រទេសដែលរងគ្រោះដោយទុក្ខវេទនាដោយសារតែការបែកបាក់និងការហែកហួរដោយសារតែសង្គ្រាមជាច្រើនឆ្នាំមកនេះបានកំពុងតែទទួលរងនៅគ្រោះមហន្តរាយធម្មជាតិដ៏ធ្ងន់ធ្ងរមួយបន្ថែមទៀតប្រព្រឹត្តរាយបានបន្តថានៅពេលនេះប្រទេសនិងប្រជាជននៅក្នុងប្រទេសនេះបានកំពុងតែរងគ្រោះដោយគ្រោះទឹកជំនន់មួយជាន់ទៀតដោយតាមសេចក្តីរាយការណ៍ថាវាបានសម្លាប់មនុស្សប្រមាណជា 5,000 នាក់រួចហើយក្រៅពីនោះនៅមានវិនាសកម្មលើសេវាសង្គមគិច្ចជាច្រើនថែមទៀតសម្ដេចប៉ាបបានជំរុញនិងបានអំពាវនាវដល់សហគមន៍អន្តរជាតិផ្តល់ជំនួយដល់ប្រជាជនដែលកំពុងតែរងទុក្ខវេទនាដល់សង្កត់ធ្ងន់ថាប្រជាជនលីប៊ីកំពុងតែរងចាំការជួយនិងបន្តរួមសាមគ្គីភាពជាមួយនឹងពួកគេសម្ដេចប៉ាបបានអំពាវនាវដល់ទទូចថាសូមកុំភ្លេចនិងផ្ដាច់ចំណងសាមគ្គីភាពជាមួយនឹងបងប្រុសបងស្រីដែលកំពុងតែតស៊ូរស់នៅយ៉ាងលំបាកនៅក្នុងប្រទេសនេះសម្ដេចប៉ាបមានបន្ទូលថាសូមព្យាយាមជួយពលរដ្ឋលីប៊ីផង Thank you.